បុគ្គលណាមានសេចក្តីក្រោធចងសេចក្តីក្រោធទុកគំនុំជាបុគ្គលបាបលុបគុណគេប្រាសចាកសមាទិដ្ឋិមានមាយាអ្នកចូលដឹងបុគ្គលនោះថាជាបុគ្គលថោកទាបបុគ្គលណាក្នុងលោកនេះបៀតបៀននូវសត្វដែលមានកំណើតម្ដងឬមានកំណើតពីរដងឬបុគ្គលណាមិនមានសេចក្តីអាណិតចំពោះសត្វអ្នកចូលដឹងបុគ្គលនោះថាជាបុគ្គលថោកទាបបុគ្គលណាសម្លាប់ឬឡោមរឹបជន់នៅអ្នកស្រុកឬអ្នកនិគមដែលអ្នកផងដឹងច្បាស់ជាអ្នកសង្កត់សង្កិនគេអ្នកចូលដឹងបុគ្គលនោះថាជាបុគ្គលថោកទាបបុគ្គលណាកាន់យកទ្រព្យក្នុងស្រុកឬក្នុងព្រៃដែលបុគ្គលប្រកាន់ថាជារបស់អញជាទ្រព្យដែលគេមិនអោយដោយអាការលួចអ្នកចូលដឹងបុគ្គលនោះថាជាបុគ្គលថោកទាបបុគ្គលណាបុលទ្រព្យគេយកមកប្រើប្រាស់ហើយគេកែថាអញមិនជំពាក់បំណុលអ្នកទេអ្នកចូលដឹងបុគ្គលនោះថាជាបុគ្គលថោកទាបបុគ្គលណាសម្លាប់អ្នកផងដែលដើរក្នុងផ្លូវដោយប្រាថ្នាទ្រព្យរបស់ណាមួយដណ្ដើមយកទ្រព្យរបស់ណាមួយអ្នកចូលដឹងបុគ្គលនោះថាជាបុគ្គលថោកទាបបុគ្គលណាគេសួរជាបន្ទាល់និយាយកុហកព្រោះហេតុនៃខ្លួនក្តីព្រោះហេតុនៃបុគ្គលដទៃក្តីព្រោះហេតុនៃទ្រព្យក្តីអ្នកចូលដឹងបុគ្គលនោះថាជាបុគ្គលថោកទាបបុគ្គលណាប្រព្រឹត្តខូចចំពោះប្រពន្ធរបស់ពួកញាតិឬសម្លាញ់ដោយការកំហែងឬដោយការស្រឡាញ់ស្ម័គ្រចិត្តអ្នកចូលដឹងបុគ្គលនោះថាជាបុគ្គលថោកទាបបុគ្គលណាជាអ្នកស្ដុកស្ដំតែមិនចិញ្ចឹមមាតាឬបិតាដែលចាស់ជរាមានវ័យកន្លងហើយអ្នកចូលដឹងបុគ្គលនោះថាជាបុគ្គលថោកទាបបុគ្គលណាប្រហារមាតាបិតាបងប្អូនប្រុសបងប្អូនស្រីឬម្ដាយក្មេកឬក៏ជេរប្រតិចដោយវាចាអ្នកចូលដឹងបុគ្គលនោះថាជាបុគ្គលថោកទាបបុគ្គលណាកាលដែលគេសួរចំពោះហេតុមានប្រយោជន៍ហើយពន្យល់ប្រាប់ហេតុដែលគ្មានប្រយោជន៍បង្ហាញដោយពាក្យបិទបាំងអ្នកចូលដឹងបុគ្គលនោះថាជាបុគ្គលថោកទាបបុគ្គលណាបានធ្វើបាបកម្មហើយប្រាថ្នាថាអ្នកផងកុំគប្បីដឹងនៅអញបុគ្គលណាមានការងារបិទបាំងអ្នកចូលដឹងបុគ្គលនោះថាជាបុគ្គលថោកទាបបុគ្គលណាទៅកាន់ត្រកូលញាតិមិត្តដទៃទាំងបានបរិភោគភោជនដ៏ស្អាតហើយមិនបានបូជាគេដែលមកកាន់ផ្ទះរបស់ខ្លួនវិញអ្នកចូលដឹងបុគ្គលនោះថាជាបុគ្គលថោកទាបបុគ្គលណាបញ្ឆោតព្រាហ្មណ៍ក្តីសាមណៈក្តីឬអ្នកសូមឯទៀតក្តីដោយពាក្យកុហកអ្នកចូលដឹងបុគ្គលនោះថាជាបុគ្គលថោកទាបបុគ្គលណាជេរសាមណៈឬព្រាហ្មណ៍ដោយវាចាក្តីមិនអោយភោជនក្នុងវេលាផតកាលដែលគួរទំនប់បំរុងក្តីអ្នកចូលដឹងបុគ្គលនោះថាជាបុគ្គលថោកទាបបុគ្គលណាក្នុងលោកនេះត្រូវមោហៈរូបរិទ្ធហើយកាលស្វែងរកចំពោះទ្រព្យណាមួយក៏និយាយបោកប្រាស់ដោយពាក្យមិនពិតនិងស្ត្រីអ្នកចូលដឹងបុគ្គលនោះថាជាបុគ្គលថោកទាបបុគ្គលណាលើកតម្កើងខ្លួនឯងឬបណ្ដោះបង្អាប់ពួកជនដទៃតែខ្លួនជាអ្នកសាបសូន្យចាកគុណវុទ្ធិព្រោះការតម្កើងនិងការបណ្ដោះបង្អាប់របស់ខ្លួនអ្នកចូលដឹងបុគ្គលនោះថាជាបុគ្គលថោកទាបបុគ្គលណាកោងកាចក្តីស្មោកន្ទ្រឹះក្តីមានសេចក្តីប្រាថ្នាអាក្រក់ក្តីកំណាញ់ក្តីអំនួតក្តីមិនអៀនខ្មាស់ក្តីមិនខ្លាចបាបក្តីអ្នកចូលដឹងបុគ្គលនោះថាជាបុគ្គលថោកទាបបុគ្គលណាជេរប្រតិចព្រះពុទ្ធឬសាវករបស់ព្រះពុទ្ធឬបរិពាជុឬក៏ក្រហោះអ្នកចូលដឹងបុគ្គលនោះថាជាបុគ្គលថោកទាប។ បុគ្គលណាមិនមែនជាអរហន្តទេ តែប្តេជ្ញាខ្លួនថាជាអរហន្ត បុគ្គលនោះជាចោរក្នុងលោក ព្រមទាំងព្រហ្មលោក នេះឯងជាបុគ្គលថោកទាប បុគ្គលថោកទាបទាំងនេះឯង តថាគតបានប្រកាសហើយ បុគ្គលមិនមែនថោកទាបព្រោះជាតិ មិនមែនជាព្រាហ្មណ៍ព្រោះជាតិទេ បុគ្គលថោកទាបព្រោះកម្ម ជាព្រាហ្មណ៍ក៏ព្រោះកម្ម អ្នកទាំងឡាយចូលដឹងនូវសេចក្តីនោះដោយពាក្យនេះចុះ។